ហើយយើងងាកមកខាងខេត្តសៀមរាបតែម្ដងបាទពាក់ព័ន្ធនឹងគ្រោះធម្មជាតិទៀតហើយយើងបាទបាទរន្ទះបាញ់បានបង្កឲ្យមានអាគីភ័យឆាប់ឆេះផ្ទះវិឡាមួយខ្នងបាទវិឡាឈើទៀតបាទនៅថ្ងៃទី3ខែឧសភាឆ្នាំ2018វេលាម៉ោង 17:30 នាទីល្ងាចមានករណីអាគីភ័យឆេះផ្ទះវិឡាឈើដែលមានទំហំ9ម៉ែត្រគុណនឹង10ម៉ែត្ររបស់លោកផូលិចបាទហេតប្រុសអាយុ42ឆ្នាំជនជាតិឥណ្ឌូនេស៊ីស្ថិតនៅតារាងវាយកូនគោលអង្គរគោលរីសតបាទត្រូវជាថៅកែដែលស្ថិតនៅក្នុងក្រុមហ៊ុនទី4ភូមិរកាធំសង្កាត់ស្រងាយក្រុងខេត្តសៀមរាបក្នុងករណីអគីភ័យឆាបឆេះនេះដែរក៏មានការចូលរួមជួយសង្គ្រោះនិងពន្លត់ពីកម្លាំងនគរបាលបង្ក្រាបពលរដ្ឋអគីភ័យនៃស្នងការនគរបាលខេត្តនិងកងរាជអាវុធហត្ថខេត្តនិងរថយន្តអង្គភាពបាទបតិកភ័ណ្ឌផងដែរកម្លាំងសមត្ថកិច្ចបានប្រើប្រាស់រថយន្តសរុបចំនួន12គ្រឿងរបស់ស្នងការរដ្ឋាភិបាលនគរបាលខេត្តចំនួន5គ្រឿងប្រើប្រាស់ទឹកអស់35ឡានកងរាជអាវុធហត្ថ6គ្រឿងប្រើទឹកអស់5ឡាននគរបាលបតិកភ័ណ្ឌ1គ្រឿងប្រើទឹកអស់10ឡានករណីនេះបណ្ដាលមកពីរន្ទះបាញ់ឆេះនៅម៉ោង 17:20 នាទីការប្រព្រឹត្តការប្រតិបត្តិការពលុតនេះនឹងបានរលត់ទៅវិញទាំងស្រុងនៅម៉ោង 19:13 នាទីយប់ចំណែកឯសម្ភារៈនៅក្នុងផ្ទះបណ្ដាលឲ្យមានការខូចខាតទាំងស្រុងតែពុំបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ជីវិតមនុស្សឡើយន ói ពាក្យចាស់លោកថាសុខចិត្តលិចទឹកលិចទូកដាលទៅលេកុំឲ្យផ្លូវទេបាទមកឆេះទេផ្លូវឆេះទេកាលណាផ្លូវឆេះទេគឺគ្មានសល់អីទេបើចង់និយាយថាបើលិចទូកនៅដាលទៅលេបាទបាទបាត់បង់នោះគឺបាត់បង់តែសម្ភារៈណាដែលធួនធួនទេឥឡូវគិតទៅគ្រោះធម្មជាតិពិតជាកាចមែនតើបាទមានទាំងខ្យល់កន្ត្រាក់តែយើងគិតថាសម័យនេះគាត់ជាជនបរទេសម្នាក់ទៀតយើងគិតថាប្រហែលជាគាត់ខ្វះសំណឹកបច្ចេកទេសមួយគាត់ជាយើងមិនដឹងថាមូលហេតុគាត់ទាំងនយោបាយបានបើគាត់ទាំងបាញ់ទាំងបាញ់ទាំងបាត់ទេយើងមិនអត់ឆ្ងល់ទេបាទជាគ្មានចង់និយាយថាគ្មានណាយតែស្រីតែខ្សែតែខ្សែតែសម្រាប់ហៅថាដល់ពីដីបាទអញ្ចឹងតាមពិតបើគាត់ជាជនបរទេសគាត់យល់ហើយអញ្ចឹងគាត់ប្រយ័ត្នណាគាត់ធំតាមវិឡានីមួយនីមួយឬក៏ផ្ទះនីមួយនីមួយថោះកាលណាគេតប្រព័ន្ធភ្លើងគេត្រូវមានខ្សែផ្ទះហ្នឹងហើយដើម្បីការពារកប់ដីទៅបាទគេកប់ចុះដី1ម៉ែត្រឬក៏1ម៉ែត្រកន្លះដើម្បីការពាររន្ទះបាទឬក៏គេមានទំហំគេមានស៊ីឡាំងរបស់គេសម្រាប់ធ្វើសម្រាប់ត្រូវត្រង់បាទបច្ចេកទេសបាទបច្ចេកទេសសម្រាប់ផ្សេងផ្សេងអញ្ចឹងបាទដើម្បីមកឆក់បាទបាទឥឡូវយើងងាកទៅខាងបឋមវិញមើលពេញ